នេះជាមេរៀនគ្រឹះនៃមេរៀន SNR អូខេមេរៀនគ្រឹះនៃមេរៀន SNR ព្រោះមេរៀន SNR វាពាក់ព័ន្ធជាមួយនឹង candle ឬក៏ទុយវាច្រើនដែលគ្នាយើងមេរៀនគ្រឹះដំបូងគឺល្អយើងចាប់ដើមដំបូងគឺមេរៀនគ្រឹះបើយើងអត់គ្រឹះហ្នឹងយើងដើរទៅមុខគឺអត់ទៅមុខទេដើរទៅអត់រួចទេហើយក្នុងខ្ញុំពាក់ព័ន្ធជាមួយនឹង flow daily និង weekly តើវាដំណើរការបែបម៉េចទៀតគឺខ្ញុំយល់ទាំងគ្រឹះនិងមេរៀនតទៅមុខនៃ SNR ម្ដងតិចម្ដងតិចអូខេនេះខ្ញុំខ្ជិលចេញជាបែកពីអេពីសូតខ្ញុំយល់ថាមួយអេពីសូតទៅវាពាក់ព័ន្ធជាមួយ candle ដូចគ្នាអូខេសម្រាប់គ្នាយើងដែលមិនបានរៀននៃ candle នេះគ្នាយើងអាចអូខេមើលវីដេអូនេះរបៀបមើល flow វាដែរអូខេឥឡូវខ្ញុំចូលទៅដល់ candle របៀបដំណើរការ candle របស់ផ្សារអូខេយើងក្លែកទៅមើល candle Q នេះគឺហៅថា candle bullish មានថា bullish មានន័យថាផ្សារនេះវា candle នេះវា break ឡើងតែយើងក្លែកមើល candle នេះវាហៅថា candle bearish មានថា candle break ចុះ down ចុះដំណើរការចុះ bearish and bullish ឡើង bearish ចុះច្រឡំហ្នឹងគ្នាយើងអាចកត់ចំណាំឬមានសភៅមួយ note ទុកអូខេអាច note ទុកបានឬក៏គ្នាយើងនេះក៏បានដែរបាច់ note ទុកក៏បានតែ note ទុកវាល្អអូខេយើងក្លែកមើលនេះផ្សារ candle នេះវាបានបង្កើតជា bullish វាមុននឹងវា break ឡើងវាបាន open ហ្នឹងមានន័យថា bar candle ដើម្បីឲ្យវាដំណើរការមានថាឲ្យវាឡើងហើយសម្រាប់នេះ close មានន័យថាបិទ candle ហ្នឹងដើម្បីបង្កើត candle ថ្មី open candle ថ្មី bullish ឡើងទៅលើវិញអូខេអាហ្នឹងរបៀបនៃការ candle ដែលវាដំណើរការអូខេយើងក៏លេខទៅមើល candle bearish វិញ bearish វាបាន open នៅលើតែ bullish វា open នៅក្រោមវាប្រចាំគ្នាអូខេមានថាវា open ដើម្បីវា break ចុះ down ចុះ open នេះ close candle ដើម្បីបើក candle ថ្មី open candle ថ្មីដើម្បី down ចុះមកទៀតមានថា bearish មកទៀតអូខេអាហ្នឹងដំណើរការរបស់ candle មានថាដូចវាចប់3នាទីហ្នឹងវាបានបង្កើត candle ថ្មី3នាទីក្រោយវាបង្កើត candle ថ្មីអូខេដូច daily មួយថ្ងៃ candle មួយថ្ងៃវាដើរមួយថ្ងៃហ្នឹងដូចស្អែកអីវាបង្កើត candle ថ្មីអូខេអាហ្នឹងរបៀបនៃដំណើរការនៃ candle របស់វាអូខេហើយសម្រាប់ផ្សារនេះទូ candle bullish ក៏ដោយក៏វានៅ high bearish ក៏ដោយក៏វានៅ high ដូចគ្នា low វានៅ low ដូចគ្នាវាអត់ច្រាស់គ្នាដូច open and close ទេច្រឡំហ្នឹងគ្នាយើងអាចគូឬក៏កត់ចំណាំទុកបានអានេះជាល្អមួយយ៉ាងដែរដែលយើងគួរតែ note ទុកវាអាចនឹងចាំបានយូរអានេះគឺអត់គ្រាន់តែជាកលឹះតិចតួចដែរខ្ញុំណែនាំទេអូខេយើងក៏លេខទៅមើល candle នេះ candle នេះនៃ flow ម្ដងអូខេ flow candle សម្រាប់នេះខ្ញុំដាក់ថា candle weekly មានថា candle អាទិត្យមួយអាទិត្យបានវាបិទម្ដងអាទិត្យក្រោយវាបានបើក candle ថ្មីម្ដងអូខេអានេះអាពណ៌នេះខ្ញុំកត់គូចំណាំជាថ្ងៃច័ន្ទថ្ងៃអង្គារថ្ងៃពុធថ្ងៃពហុថ្ងៃសុក្រអូខេ5ថ្ងៃរឿង trade goal គឺ5ថ្ងៃអានេះជា candle weekly អានេះជា flow candle daily ដែលយើងគួរតែដឹងនិយាយថាយើងរៀនគ្រឹះដំបូងយើងគួរតែដឹង flow ផ្សារតើ flow ផ្សារវាដើរបែបម៉េចទើបយើងអាចរៀន set up ទៅមុខបានបើថាយើងអត់ដឹង flow ថាវាដើរបែបម៉េចទេគឺយើងអត់ដឹងថា set up ផ្សារហ្នឹងទិសដៅទៅណាទេអូខេយើងក្លែកទៅមើលថ្ងៃច័ន្ទអូខេខ្ញុំឧទាហរណ៍ candle នេះweekly candle នេះ bullish ឡើងអូខេអានោះគ្រាន់តែជាឧទាហរណ៍ទេ candle នេះវាបាន bullish ឡើងថ្ងៃច័ន្ទនេះ candle នេះ bullish ឡើងអញ្ចឹងថ្ងៃច័ន្ទវាបើក gap វាមានថា open មកនេះ open មកផ្សារនេះវា break ឡើងទៅលើ break ចុះមកក្រោមសិនមានថាបង្កើតជា week សិនក៏ទុយ week សិនទុយវាបាន break ឡើងលើថ្ងៃច័ន្ទឡើងទៅលើថ្ងៃអង្គារវាឡើងបន្តឡើងទៅ bull ឡើងទៅទៀតថ្ងៃពុធវាបាន bull ទៀតអញ្ចឹងហើយ
xa năng việc 4-3 ngày chẳng hay xa 5 ngày bên năng việc ai lang tàu tầng 5 ngày bán đây rồi gò miền pi ngày ai năng thẻ rồi gò miền bằng ngày ai năng thẻ sọt người ta ở miền ngày ở miền láng á ok chỉ là ngày put nó láng tiết chỉ là năng ai ngày phó ai năng break thẻ cho khla vì thay thẻ tích tuổi thẻ ai năng chỉ là 50 lệ rồi gò 100 lệ năng sầm đảo gỗ lá cái này ai sừng kê chỉ là năng bàn ngày chan ngày kia ngày put lại chỉ là ngày phó ai năng thẻ ngày sóc bán biết đâu và cả hai rồi còn ngày sóc bị rồi các ai năng thẻ cho màu đẻ năng dương và dương sừng kết mưa phong ta ngày nào ra biết láng rồi ngày nào bị trọ ok năng xong ra weekly daily dương mưa từ lứa cả ta thì khen đó để ta khen đó daily bị bật bẻ mày ôi theo ngày put này bị bán bật trên chia bù lì tụi mùi bù lì khen đó bù lì tụi mỗi xa ngày phó phía rồi xa năng ai năng break lệ ngày phó ok dương chỉ lo năng dương ai set up bản năng xong khăn dương sừng kết từ mưa flow daily ta daily với bạn bật khen đó dương bẻ mày ở dương ai đang mở trong update upload cõi chấm nhóm ôi chẳng tranh ở video rồi biết mở khen đó delete bạn mấy riêng cô tại set up sẽ delete bạn mấy riêng cô tại set up bài mình ra đôi riêng ngày chán nhận việc bù lang vậy là việc bán bù list khen đó bù list lang lòng quen khen đó lòng quen cho sang ngày put flow với nó thật là ta ngày put ra năng việc bán lang hay việc bán bất chính chỉ khen đó bù lít rồi còn bẻ đi tôi mua xa ngày pop xa bị rồi anh click rồi còn ngày sốc anh click màu ok anh đang sầm nạp dương mơ delete weekly flow nó cứ sầm khăn khăn vậy thế bây giờ che flow cứ space hay sầm nạp median cứ SNR bởi dương cứ mình là phần năng thế chạm chụp nên nào upload rồi